បងមួយចូលមកខមមិនថាខ្ញុំជាម្ចាស់ចំការនឹងផ្ទាល់មិនមែនឬក៏ដើរថតអីចឹងរបស់គេចឹងហ្នឹងហើយគាត់សួរចឹងវាត្រឹមត្រូវខ្លាចជនដែលគេហៅថាឆ្លៀតអាកាសឆ្លៀតយកអឹមអឹមណាប៉ុន្តែខ្ញុំម្ចាស់នេះចំការនឹងផ្ទាល់ណាបងម្ចាស់នឹងផេកនឹងក៏ចេះនិយាយរួមបកកើតដែរហើយក៏ចេះធ្វើប្លុកអីអីចេះធ្វើពាក្យ content វីដេអូអីចេះដែរមិនមែននិច្ចការសតទេបងប្អូនណានិយាយត្រង់ចឹងហ្មងនឹងរកទីផ្សារស្រែកតាមហ្នឹងមានល្ងងអីទេអត់ល្ងងទេហ្នឹងអញ្ចឹងទៅដូចថាបងប្អូនមួយនិយាយពីចំនួនថាខ្ញុំដើរថតយកមកយូរនឹងមិនមែនជាអ្នកនេះគេហៅថាចំការអញ្ចឹងណានឹងខ្ញុំឯអ្នកនិយាយរួមទៅចំការនឹងផ្ទាល់បងប្អូនហើយនឹងនៅស្រុកភូមិខ្ញុំនិយាយរួមច្បាស់ហ្មងព្រោះថាធ្វើវីដេអូមកធ្វើអីខ្ញុំធ្វើមុនតាំងពីខ្ញុំមិនទាន់ដាំដុះម៉េះចេះធ្វើអាហ្នឹង